បំណុលគ្រួសារថៃហក់ឡើងខ្ពស់ដល់កំណត់ត្រាថ្មីដោយសារតែបញ្ហាសេដ្ឋកិច្ចកាសែតបាងកកពោះបានចុះផ្សាយកាលពីថ្ងៃអង្គារដោយស្រង់ការស្ទង់មតិមួយដែលបង្ហាញថាបំណុលគ្រួសារជាមធ្យមក្នុងប្រទេសថៃបានឈានដល់កម្រិតខ្ពស់បំផុតដោយសារតែកំណើនសេដ្ឋកិច្ចយឺតយ៉ាវប្រាក់ចំណូលទាបនិងថ្លៃរស់នៅខ្ពស់ខណៈប្រជាជនក៏កំពុងមានបញ្ហាក្នុងការទូទាត់បំណុលរបស់ខ្លួនការស្ទង់មតិរបស់សាកលវិទ្យាល័យសភាពាណិជ្ជកម្មថៃដែលបានធ្វើឡើងនៅដើមខែកញ្ញានេះនឹងចេញផ្សាយកាលពីថ្ងៃអង្គារបានបង្ហាញថាប្រជាជនថៃក្នុងមួយគ្រួសារត្រូវជាប់បំណុលជាមធ្យមប្រមាណ 606,378 បាតដោយកើនឡើងប្រមាណ 84% ធៀបនឹងឆ្នាំមុននេះគឺជាតួលេខខ្ពស់បំផុតរាប់ចាប់តាំងពីការស្ទង់មតិបានចាប់ផ្ដើមធ្វើឡើងជាលើកដំបូងក្នុងឆ្នាំ2009ការស្ទង់មតិដដែលបានរកឃើញថាបំណុលពីការផ្ដល់ប្រាក់កម្ចីជាផ្លូវការរួមចំណែកប្រមាណ 69.9% ពូលគឺធ្លាក់ចុះពី 80.2% កាលពីឆ្នាំមុនខណៈបំណុលពីការផ្ដល់ប្រាក់កម្ចីក្រៅផ្លូវការបានកើនឡើងដោយរួមចំណែកប្រមាណ 30%សមាមាត្រនៃប្រាក់កម្ចីក្រៅផ្លូវការបានកើនឡើងនេះដោយសារតែប្រជាជនថៃកាន់តែច្រើនឈានដល់ដែនកំណត់ទទួលបានឥណទានរបស់ខ្លួនពីស្ថាប័នហិរញ្ញវត្ថុដែលបណ្ដាលឲ្យពួកគេងាកទៅរកប្រាក់កម្ចីក្រៅផ្លូវការវិញការស្ទង់មតិបន្ថែមថាអ្នកជាប់បំណុលជាច្រើនមានប្រាក់ចំណូលមិនគ្រប់គ្រាន់ក្នុងការចំណាយនិងត្រូវប្រឈមមុខនឹងភាពអាសន្នផ្នែកហិរញ្ញវត្ថុនិងថ្លៃរស់នៅខ្ពស់ដោយមិនរំពឹងទុកការសងបំណុលប្រចាំខែជាមធ្យមមានប្រមាណ 18,787 បាតក្នុងមួយខែដោយកើនឡើងពីប្រមាណ 16,742 បាតក្នុងមួយខែកាលពីឆ្នាំមុនខណៈអត្រាបង់ប្រាក់យឺតយ៉ាវមានរហូតទៅដល់ 71.6% គូគូសបញ្ជាក់ថាបំណុលគឺជាបន្ទុកសេដ្ឋកិច្ចដ៏ធំមួយសម្រាប់ប្រទេសថៃដែលប្រឈមមុខនឹងកំណើនសេដ្ឋកិច្ចយឺតយ៉ាវនិងខ្សោយជាងប្រទេសនៅក្នុងតំបន់ផ្សេងផ្សេងជាមួយនឹងអត្រាការប្រាក់កម្ចីខ្ពស់និងការនាំចេញខ្សោយនៅពេលដែលការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចចិនដែលជាដៃគូពាណិជ្ជកម្មកំពូលរបស់ប្រទេសថៃស្ថិតនៅក្នុងល្បឿនយឺតយ៉ាវនាពេលកន្លងមករដ្ឋាភិបាលនិងធនាគារកណ្ដាលថៃបានសម្ដែងការព្រួយបារម្ភចំពោះបំណុលគ្រួសាររបស់ប្រទេសដែលមានប្រមាណ 16.4 ត្រីលានបាតឬស្មើទៅនឹង 90.8% ធៀបទៅនឹងផលិតផលក្នុងស្រុកសរុបគិតត្រឹមចុងខែមីនាឆ្នាំ2024ដែលធ្វើឲ្យថៃស្ថិតនៅក្នុងចំណោមប្រទេសអាស៊ីកំពូលដែលមានបំណុលគ្រួសារខ្ពស់បំផុតទោះជាយ៉ាងណាក៏ដោយធនាគារកណ្ដាលថៃបានគូសបញ្ជាក់ពីវិធានការជាបន្តបន្ទាប់ដោយសង្ឃឹមថានឹងធ្វើឲ្យសមាមាត្របំណុលគ្រួសារធ្លាក់ចុះដល់ 89% ធៀបទៅនឹង GDP នៅឆ្នាំក្រោយ។